ធំ
ំផុតគេនោះគឺបញ្ចប់អង្គហ៊ុនសាហើយនឹងចាប់ផ្ដើមការសម្របសម្រួលជាមួយនឹងប្រិស័ទពិសេសដែលឲ្យចូលជួបជាមួយនឹងគ្រប់ភាគីទាំងអស់ហើយនឹងការដែលនឹងផ្ដល់ជំនួយជូនទៅកាន់អ្នកភូមិដែលត្រូវបានភៀសខ្លួនក៏ដូចជាអ្នករងគ្រោះដោយសារតែសង្គ្រាមប្រយុទ្ធគ្នារវាងគូភាគីរដ្ឋាភិបាលយោធាភូមិបានធ្វើរឿងបន្តិចបន្តួចណាស់ស្របទៅតាមឯកច្ឆន្ទទាំង5ចំណុចជាវិធានរបស់អាស៊ានទុយទៅវិញក្រុមឧត្តមសេនីយ៍ទាំងអស់នោះចោទអាស៊ានថាកំពុងតែប្រើប្រាស់គោលនយោបាយជ្រៀតជ្រែកពីការផ្ទៃក្នុងរបស់ប្រទេសពួកគេអង្សាស៊ូជីគឺជាកូនស្រីរបស់បេដាឯករាជ្យជាតិរបស់ប្រទេសភូមាគឺលោកអង្សាដែលបានចំណាយពេលរយៈពេល15ឆ្នាំជាអ្នកទុននយោបាយជាប់ពន្ធនាគារម្ដងរួចទៅហើយពីឆ្នាំ1989ដល់ឆ្នាំ2010លោកស្រីគឺជាអ្នកប្រឆាំងខ្លាំងក្លាបំផុតនឹងរបបសឹកភូមានៅក្នុងប្រទេសនេះហើយលោកស្រីគឺជានិមិត្តរូបនៃការដោះស្រាយវិបត្តិដោយអំពើអហិង្សាដើម្បីប្រជាធិបតេយ្យលោកស្រីបានឈ្នះពានរង្វាន់ Nobel សន្តិភាពនៅក្នុងឆ្នាំ1991តែយ៉ាងណាមិញ Nobel សន្តិភាពរបស់លោកស្រីអង្សាន់ស៊ូជីត្រូវបានអង្គការ Amnesty International បានដកពានរង្វាន់កិត្តិយសដល់ធំបំផុតមួយនេះកាលពីឆ្នាំ2018ដែលអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិមួយនេះយល់ឃើញថាលោកស្រីអង្សាន់ស៊ូជីបរាជ័យនៅក្នុងការអនុវត្តសន្តិភាពរបស់លោកដោយបើកមានការកាប់សម្លាប់ជនជាតិភាគតិចរ៉ូហីនយ៉ាកាន់សាសនាអ៊ីស្លាមនៅក្នុងប្រទេសរបស់លោកស្រីយ៉ាងណាមិញលោកស្រីបានឡើងទៅដល់តុលាការ ICC ដើម្បីការពារក្តីឲ្យក្រុមមេដឹកនាំយោធាអំពីរឿងនេះទៀតផងបច្ចុប្បន្ននេះជនជាតិរ៉ូហីនយ៉ាប្រមាណជា900,000នាក់ឯណោះកំពុងស្ថិតនៅក្នុងប្រទេសបង់ក្លាដេសដែលជាប្រទេសជិតខាងនឹងប្រទេសភូមាសង្គ្រាមរវាងក្រុមតាតម៉ាដៅនិងក្រុមជនជាតិភាគតិចរ៉ូហីនយ៉ាកាលពីឆ្នាំ2016បានសម្លាប់ជនជាតិរ៉ូហីនយ៉ារាប់ពាន់នាក់ឯណោះហើយបានធ្វើទុកបុកម្នេញរហូតដល់ជនជាតិនេះភៀសខ្លួនទៅកាន់ប្រទេសជិតខាងយ៉ាងដូចនេះAmazing taste. ពីសារដោយការទទួលខុសត្រូវដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info ទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info